បាទឈ្មោះម៉ាល់ចំណាប់ដូនបណ្ដៅភូមិបោតពូងឃុំកាកោះស្រុកកងស័យខេត្តកំពង់ស្ពឺហើយមានជំងឺលើសឈាមចំបងស្រីត្រូវជាភរិយារបស់បងប្រុសបងណាចា៎ហើយតើតើនៅជំងឺបងបងប្រុសមានបញ្ហាធ្ងន់ធ្ងរយ៉ាងម៉េចចា៎គាត់មានជំងឺលើសឈាមធ្ងន់បងព្រោះអីគាត់ដឹកទៅពេទ្យហ្នឹងគាត់ងាប់មកចំហៀងខ្លួនមាត់គាត់វាចដៃគាត់លើកគាត់រួចជើងគាត់ក៏លើកគាត់រួចដើរអត់បានអញ្ចឹងទៅសម្រាប់ពេទ្យសម្រាប់បានថ្ងៃទៅមកចាបង3ដណ្ដប់ជប់នៅពេទ្យកាឡូម៉ែតនៅពេទ្យដែលសម្រាប់ពេទ្យគឺបងចាប់ដើមប្រើប្រាស់ផ្លូវផលជូនណាណូអីហ្នឹងតែម្ដងមកចាបងអើយចូលពេទ្យតែជប់ថ្ងៃទី1ឲ្យបងអូនថ្លៃខ្ញុំគាត់យកទៅឲ្យចាប់ដើមលាបនៅពេទ្យហ្នឹងតែម្ដងហើយបន្ទាប់ពីលាបឲ្យបានលទ្ធផលយ៉ាងម៉េចដែរមកចាអើយលាបមកខ្លង7ថ្ងៃចាប់ដើមលាបអស់មកខ្លងទៅរយៈពេល7ថ្ងៃហ្នឹងប្តីខ្ញុំគាត់អាចហើបមាត់ញ៉ៃបានតិចដៃគាត់ហ្នឹងអាចកំហើក្តាប់បានជើងហ្នឹងអាចលើកបានតោះខ្ញុំប្រើអស់មកខ្លងហើយខ្លងទី2ខ្ញុំប្រើរយៈពេល7ថ្ងៃទៀតគាត់អាចងើបឈរខ្លួនឯងបានឈរត្រឹមមកឈរបោះចង្ហៀនមួយមួយទេតោះអស់ខ្លងទី3គាត់អាចដើរបានរយៈពេល20ថ្ងៃប្រើអស់3ខ្លង20ថ្ងៃគាត់អាចដើរខ្លួនឯងបានចាំបច្ចុប្បន្ននេះគាត់អាចដើរអាចធ្វើការងារអីបានយ៉ាងម៉េចដែរចាបច្ចុប្បន្ននេះខ្ញុំប្រើរយៈពេលអស់6ខ្លងអញ្ចឹងគាត់អាចទៅស្រុកកាភ្ជុំហ្នឹងបើកឡានខ្លួនឯងបានគាត់ធ្វើការងារពេចបុកនៅផ្ទះបានគាត់ដើរខ្លួនឯងបានមុជទឹកមុជអីបានទាំងអស់ពីដំបូងមកខ្ញុំមុជឲ្យគាត់អីឲ្យគាត់ឡូវគាត់ធ្វើខ្លួនឯងបានការងារផ្ទះអីខុសត្រូវតិចតួចអញ្ចឹងគាត់ធ្វើបានខ្លួនឯងអញ្ចឹងចំពោះបងតើបងយល់យ៉ាងណាដែរចំពោះផលិតផលនេះដែលអាចជួយដោះស្រាយបញ្ហាជំងឺរបស់បងប្រុសបានខ្ញុំគិតថាផលិតផលនេះល្អបងព្រោះអីគ្រួសារខ្ញុំជាដោយសារផលិតផលគាត់ណាតើអញ្ចឹងខ្ញុំប្រើអស់6ខ្លងគាត់អាចងើបដើរបានអីបានអញ្ចឹងខ្ញុំគិតថាផលិតផលនឹងល្អបងតើបងសុភីនេះមានខាងក្រុមហ៊ុនជួយឲ្យបងនិយាយឬក៏យ៉ាងម៉េចចាអត់ទេបងនេះខ្ញុំនិយាយភាពជាក់ស្ដែងពីចិត្តស្មោះត្រង់របស់ខ្ញុំព្រោះអីគ្រួសារខ្ញុំគាត់ជាអស់6ខ្លងគាត់ដើរបានអីបានពិតប្រាកដមែនអញ្ចឹងខ្ញុំនិយាយភាពជាក់ស្ដែងខ្ញុំចង់ឲ្យបងប្អូនប្រើផលិតផលនេះទៅពិតជាល្អហើយចឹងបងមានពាក្យពេចន៍អីផ្ដាំទៅដល់ជីវរដ្ឋខ្មែរយើងដែលគាត់មានបញ្ហាជំងឺផ្សេងផ្សេងចាបងខ្ញុំចង់ផ្ដាំឲ្យបងប្អូនជាជនខ្មែរយើងបើសិនជាមានជំងឺលើសឈាមទឹកនោមផ្អែមស្វិតដៃជើងឈឺសន្លាក់ដៃជើងអីចឹងបងប្រើផលិតផលនេះទៅពិតជាល្អហើយព្រោះអីខ្ញុំនិយាយដោយពាក្យពិតហើយពីចិត្តស្មោះត្រង់របស់ខ្ញុំចឹងសូមអរគុណច្រើនបងដែលបានបងជួយផ្ដល់បទសម្ភាសន៍បងចាអរគុណ